នឹកឃើញគ្រាមួយកាលកូននៅតូចម៉ែថែប្រៀបដូចពេជ្រចរណៃយកសក់បាំងកូនយកខ្លួនបាំងថ្ងៃកូនស្ថិតក្នុងដៃព្រះម៉ែថ្នមបីធ្វើការរកស៊ីមិនមានចន្លោះឆ្លៀតឲ្យបើកដោះមិនមានខ្មាស់អ្វីនៅមុខមហាជនមានប្រុសមានស្រីក៏ម៉ែធ្វើឲ្យតែកូនឆ្អែតគុណធំយ៉ាងនេះរិះគិតមិនដឹងគុណល្អយ៉ាងនឹងឃើញច្បាស់ក្រឡែតគិតពីខែមៀកថាចាំខែចែកធ្វើបន់ជាហេតុតបគុណម៉ែខ្លះមិនទាន់ដល់ផងម៉ែលាកូនហើយអ្នកម្ដាយត្រានត្រើយកូនខុសណាស់ព្រោះមិនស្ដាប់គ្រូយល់តែផ្ដេសផ្ដាស់មិនថែម្ដាយចាស់ឲ្យនៅម្នាក់ឯងមើលចុះខ្ទមតូចស្ងៀមធ្វើមិនដឹងខ្ញុំទុកម្លឹងចិត្តវិលដូចផ្សែងទឹកដីខ្ទមតូចដែលជាកន្លែងសូមជួយថ្លែងរកម៉ែខ្ញុំផងអោម្ដាយសំឡាញ់ជាទីស្នេហាម៉ែនៅទីណាមិនដេចស្ងាត់តែម្ដងពីដើមមកជួបម៉ែស្ដីឆ្លើយឆ្លងពេលនេះឯងហងឃើញតែទីតាំងឃើញក្រែកន្ទេលម៉ែធ្លាប់សម្រានកូនទប់មិនបានព្រោះកូនខុសខ្លាំងឃើញក្រមាចាស់ម៉ែធ្លាប់បាត់បាំងអោអ្នកសាច់ចាំងជួយរកម៉ែខ្ញុំពីងទឹកឆ្នាំងបាយនឹងខោអាវម៉ែពី3ហូរហើយកូនរត់ទុកធំម៉ែអើយពេលនេះកូនទុកប៉ាន់ភ្នំកូនចង់តែយំប្រាប់អស់ទេវតាពេលនេះហួសហើយគ្មានត្រឡប់វិញកូនទុកតោមនិញគ្មានពេលភ្លឺថ្លាម៉ែរស់ក្នុងខ្ទមកូននៅវីឡាសំដូចគេថាកូនដូចបក្សីមិនគួរសោះឡើយម៉ែអើយទៅណាកូនមកហើយរាសូមម៉ែស្រដីម្ដេចនៅស្ងៀមឈឹងសម្រានធ្វើហើយកូនយកចំណីជូនម៉ែពិសាពុទ្ធោម៉ែខ្ញុំគាត់ស្លាប់តែដឹងដៃជើងគាត់រឹងមិនស្ដីចរចាម៉ែអើយម៉ែសូមភ្ញាក់ឡើងណាកូនជូនអាហារកូនមកដល់ហើយមើលចោះញាតិមិត្តគេធ្វើអ្វីទៅអ្នកម្ដាយពីលពៅដេក